នៅក្នុងចិត្តរបស់គេកើតមានក្តីខឹងសម្បារជាខ្លាំងរួចគិតថាតើនេះវាជាច្បាប់ឈួតស្អីទៅច្បាស់ណាស់ថាឯងកំពុងតែមានចេតនាមកលេងសើចធ្វើបាបពួកយើងហើយភ្លាមនោះសំឡេងដ៏សាហាវឃោរឃៅរបស់ជូហ្វានក៏បានលាន់បន្លឺឡើងថាប៉ុន្តែអ្វីដែលឯងបាននិយាយអំបញ្ញមិញគឺពិតជាត្រឹមត្រូវណាស់ឯងពិតជាមានកំហុសតិចជាងគេពិតមែនចុះបើពួកយើងមកលេងបែបនេះវិញប្រសិនបើនៅក្នុងរយៈពេល1ថ្ងៃពេញឯងអាចរត់ទៅដល់ខ្លោងទ្វារមាសបានសម្រេចរូបខ្ញុំដាច់ខាតនឹងព្រមលើកលែងរក្សាជីវិតឲ្យឯងរស់រានតទៅទៀតប៉ុន្តែខ្ញុំនឹងដេញតាមពីក្រោយឯងជានិច្ចលុះឈានចូលដល់ថ្ងៃបន្ទាប់ប្រសិនបើឯងនៅតែមិនទាន់អាចធ្វើដំណើរទៅដល់ខ្លោងទ្វារមួយនោះទេខ្ញុំនឹងចាត់ការឯងភ្លាមលុះបានឮលក្ខខណ្ឌបែបនេះលីនសៀនហ្វុងមានចិត្តសប្បាយរីករាយត្រេកអរជាខ្លាំងធ្វើជាមនុស្សប្រុសដាច់ខាតត្រូវតែរក្សាសម្ដីអញច្បាស់ជានឹងប្រឹងរត់ទៅឲ្យដល់នៅក្នុងថ្ងៃនេះឲ្យខានតែបានបុគ្គលម្នាក់នេះពិតជាមិនដែលលួចត្រឡប់ក្បត់ពាក្យសម្ដីរបស់ខ្លួនឯងឡើយស្ថិតនៅក្នុងស្ថានភាពដែលភ័យស្លន់ស្លោបាត់បង់អស់ស្មារតីបានបង្កើនល្បឿនរត់របស់គេកាន់តែលឿនខ្លាំងឡើងគេប្រឹងប្រែងរត់ស្លាប់រស់ប្រៀបដូចជាឆ្កែឆ្កួតសម្ដៅទៅកាន់ខ្លោងទ្វារមាសនោះភ្លាមសម្លឹងមើលទៅរូបរាងកាយរបស់លីនសៀនហ្វុងដែលកំពុងតែរត់ឃ្លាតឆ្ងាយទៅរហូតបាត់ស្រមោលឈឹងជូហ្វានបានលួចពោលឡើងនៅក្នុងចិត្តយ៉ាងត្រជាក់ស្រទុំថាអាល្ងងខ្លៅអើយអញពិតជាគិតស្មានថារូបអញនឹងព្រមដោះលែងអញឲ្យមានជីវិតរស់ពិតមែនទេអញគ្រាន់តែប្រើសម្ដីនិយាយលេងសើចដើម្បីតែរកវិធីជ្រើសរើសនៅសេចក្តីស្លាប់មួយដ៏សក្តិសមបំផុតសម្រាប់ឯងតែប៉ុណ្ណោះព្រោះអស់អ្នកដែលហ៊ានមកធ្វើបាបឈូឈីងឆឹងគឺដាច់ខាតគ្មានផ្លូវនឹងបានរស់ចាក់ចេញទៅផុតពីព្រៃភ្នំមួយនេះឡើយអស់រយៈពេល7ម៉ោងក្រោយមកកង់ជើងទាំងសងខាងរបស់លីនសៀនហ្វុងត្រូវដាច់រហែកនិងមានឈាមហូរស្រោចស្រពពេញដីខណៈនោះជូហ្វានបានបន្លឺសំឡេងដេញតាមពីក្រោយមកមិនខុសអីពីសំឡេងរបស់ស្ដេចយំលេចឡើយលីនសៀនហ្វុងពេលវេលារបស់ឯងគឺនៅសល់ត្រឹមតែ9ម៉ោងចុងក្រោយតែប៉ុណ្ណោះណាចូលឯងចាំទុកឲ្យច្បាស់ពេលវេលាចិត្តនឹងត្រូវអស់រលីងទៅហើយប្រសិនបើឯងនៅតែមិនប្រញាប់ប្រឹងរត់ទៅឲ្យដល់ទីតាំងកំណត់ទេនោះអញដាច់ខាតនឹងដើរទៅកាច់កឯងមួយឲ្យស្លាប់ជាមិនខាននៅសល់ពេល4ម៉ោង3ម៉ោងរួចមកនៅសល់2ម៉ោងចុងក្រោយជូហ្វានតែងតែដើរតាមរំលឹកប្រាប់លីនសៀនហ្វុងការប្រកាសរាប់ថយក្រោយដល់ពេលស្លាប់បែបនេះបានធ្វើឲ្យគេកើតមានក្តីអស់សង្ឃឹមនៅក្នុងចិត្តជាខ្លាំងនិងមានក្តីភ័យខ្លាចរន្ធត់ជាពន់ពេកទីបំផុតខ្លោងទ្វារមាសដ៏ធំក៏បានដើរលេចចេញមកនៅចំពោះមុខរបស់លីនសៀនហ្វុងគេបានប្រឹងលោតចុះមកពីលើចំណោតភ្នំខ្ពស់រួចហើយក៏បានដួលសន្លប់បាត់ស្មារតីទៅលើដីភ្លាមលីនសៀនហ្វុងពេលនេះបានបាត់បង់នៅរាល់ភាពអង់អាចក្លាហានទាំងឡាយដែលមានពីមុនអស់រលីងមើលទៅមានសភាពមិនខុសអីពីសត្វឆ្កែដែលជិតស្លាប់នោះឡើយខ្លោងទ្វារមាសទីបំផុតអញបានមកដល់ហើយលើកនេះអញច្បាស់ជានឹងអាចមានជីវិតរស់រានមានជីវិតបន្តទៀតហើយប៉ុន្តែនៅចំខណៈពេលដែលគេនៅសល់ចម្ងាយត្រឹមតែប៉ុន្មានជំហានចុងក្រោយប៉ុណ្ណោះស្រាប់តែមានបាតដៃមួយបានលូកចេញមករួចហើយក៏បានលួចដកយកកូនសោចេញពីក្នុងដៃរបស់គេទៅយ៉ាងស្រាលជូហ្វានបានងាកមុខមកញញឹមដាក់គេទាំងនៅក្នុងដៃមានកាន់នៅកូនសោអាត់កំបាំងគេសម្លឹងមើលមកកាន់លីនសៀនហ្វុងដោយក្តីពេញចិត្តជាខ្លាំងរួចពោលថាតើហេតុអីទៅព្រោះរូបខ្ញុំបានធ្វើដំណើរមកដល់ទីនេះទាន់ពេលវេលាកំណត់ល្មមសោះនឹងចឹងមានន័យថាខ្ញុំជាអ្នកឈ្នះនៅក្នុងល្បែងមួយនេះបាត់ទៅហើយលីនសៀនហ្វុងសម្លឹងមើលទៅជូហ្វានទាំងក្តីអស់សង្ឃឹមជាពន់ពេកជូហ្វានបានពោលពាក្យសម្ដីឌឺដងផ្ចាផ្ចាញ់ត្រឡប់ទៅវិញថាខ្ញុំសូមទោសផងចុះណាព្រោះពេលវេលារបស់ឯងគឺត្រូវបានអស់រលីងបាត់ទៅហើយខ្វះតែបន្តិចបន្តួចទៀតតែប៉ុណ្ណោះឯងច្បាស់ជានឹងអាចធ្វើដំណើរទៅដល់គោលដៅពិតមែនពិតជាគួរឲ្យមានក្តីអាណិតអាសូរខ្លាំងណាស់ប្រសិនបើកាលពីមុននេះឯងប្រឹងប្រែងរត់ឲ្យបានលឿនជាងនេះបន្តិចរាល់ពាក្យសម្ដីសង្កត់ធ្ងន់របស់ជូហ្វានគឺមានភាពសាហាវឃោរឃៅខ្លាំងណាស់បន្ទាប់ពីបានរងនឹងការធ្វើទរណកម្មផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរអស់រយៈពេលយ៉ាងយូរមកនោះលីនសៀនហ្វុងក៏បានដាច់ខ្យល់ស្លាប់បាត់បង់ជីវិតភ្លាមតែម្ដងនៅចំខណៈពេលនោះសំឡេងស្រែកធ្ងរឡើងមកដោយក្តីឈឺចាប់ខ្លាំងចុងក្រោយបង្អស់របស់លីនសៀនហ្វុងក៏ស្រាប់តែត្រូវស្ងាត់បាត់ឈឹងទៅវិញភ្លាមរាងកាយរបស់គេមានសភាពទន់ជ្រាយមិនខុសអីពីបាល់ដែលធ្លាយធ្លាក់អស់ខ្យល់ដោយគ្មានការធ្វើចលនាកម្រើកនិងគ្មានសេះសល់នៅដង្ហើមរស់រានទៀតឡើយយ៉ានហ្វូបានលោតផ្លោះខ្លួនចេញមកពីក្នុងព្រៃជ្រៅគេបានសម្លឹងមើលទៅលីនសៀនហ្វុងទាំងក្តីភ្ញាក់ផ្អើលជាខ្លាំងរួចបានសួរដេញដោលឡើងថាតើគេបានស្លាប់បាត់បង់ជីវិតទៅហើយមែនទេលោកម្ចាស់ចុះតើគេបានស្លាប់ទៅដោយសារតែមូលហេតុអ្វីទៅជូហ្វានបានងាកមុខត្រឡប់មកឆ្លើយតបវិញដោយសម្លេងដ៏ត្រជាក់ស្រទុំថាគឺគេបានស្លាប់ទៅដោយសារតែក្តីភ័យខ្លាចរន្ធត់ភាពហត់នឿយអស់កម្លាំងពីខ្លួននិងក្តីអស់សង្ឃឹមខ្លាំងនៅក្នុងចិត្តនោះឯងដំបូងឡើយខ្ញុំបានផ្ដល់ឲ្យគេនៅក្តីភ័យខ្លាចជាខ្លាំងរួចហើយក៏បានផ្ដល់ឲ្យគេនៅក្តីសង្ឃឹមរស់រានឡើងវិញភ្លាមខ្ញុំបានចុះដៃបិទគប់រាល់ធម៌ពលក្បាច់គុណនៅក្នុងខ្លួនរបស់គេដើម្បីបង្ខំឲ្យគេមានតែត្រូវប្រើប្រាស់តែកម្លាំងកាយក្នុងការប្រឹងប្រែងរត់គេចខ្លួនតែប៉ុណ្ណោះហើយចុងក្រោយបង្អស់ខ្ញុំក៏បានចុះដៃបំផ្លាញចោលនៅរាល់ក្តីសង្ឃឹមចុងក្រោយរបស់គេចោលទាំងអស់ធ្វើឲ្យនៅក្នុងចិត្តរបស់គេកើតមានក្តីអស់សង្ឃឹមខ្លាំងបំផុតពីភាពសប្បាយរីករាយត្រេកអរប្រែមកជាក្តីឈឺចាប់ខ្លាំងពីក្តីភ័យខ្លាចរន្ធត់ប្រែមកជាចិត្តខឹងសម្បារអាក់អន់ចិត្តអារម្មណ៍ផ្លូវចិត្តរបស់គេគឺកើតមានការប្រែប្រួលផ្លាស់ប្ដូរខ្លាំងហួសប្រមាណពេកហើយរហូតធ្វើឲ្យគេចង់តែស្រែកយំបញ្ចេញវាចេញមកខាងក្រៅតែប៉ុណ្ណោះស្ថិតនៅក្នុងភាពអស់សង្ឃឹមខ្លាំងដល់កម្រិតនោះអ្វីគ្រប់យ៉ាងក៏ត្រូវបានរលាយបាត់បង់អស់ទៅហើយអាយុជីវិតរបស់គេក៏ត្រូវរលត់បាត់ទៅភ្លាមដូចគ្នាដែរយ៉ានហ្វូបានសួរដេញដោលឡើងមកដោយសម្លេងតិចថាអញ្ចឹងមានន័យថាគេពិតជាមិនអាចធ្វើដំណើរទៅដល់ខ្លោងទ្វារកំណត់នៅក្នុងរយៈពេល1ថ្ងៃពេញពិតមែនទេសម្លេងរបស់ជូហ្វានបានឆ្លើយតបទៅវិញថាអាល្អិតម្នាក់នោះវាពិតជាមានល្បឿនរត់លឿនខ្លាំងណាស់គឺវាខ្វះពេលវេលាត្រឹមតែ1ម៉ោងចុងក្រោយទៀតប៉ុណ្ណោះច្បាស់ជានឹងអាចធ្វើដំណើរទៅដល់ទីតាំងកំណត់ជាមិនខានឡើយជូហ្វានស្រាប់តែផ្ទុះសំណាចឡើងខ្លាំងបាយភាពឈួតលីលាបំផុតរួចពោលថាប៉ុន្តែទោះជាយ៉ាងណាក៏ដោយតើវាមានន័យប្រយោជន៍ស្អីទៅចេះព្រោះអញបានកំណត់ច្បាប់ហ្គេមរួចហើយថាចាញ់គឺត្រូវតែចាញ់លីនសៀនហ្វុងអញជាកំពូលយុវជនជើងខ្លាំងដែលមានល្បឿនរត់លឿនជាងគេបំផុតក្នុងចំណោមពួកអញទាំង5មានអ្នករហូតអាចយកឈ្នះលើសត្វហ្វូនិកបានតែចុងក្រោយបែរជាត្រូវមករត់ស្លាប់រហូតដល់ថ្នាក់បាក់ជើងទាំងសងខាងបែបនេះទៅវិញសោះសេចក្តីស្លាប់មួយនេះគឺពិតជាមានភាពស័ក្តិសមបំផុតសម្រាប់រូបវាហើយមែនទេឯង
លោកបានមើលឃើញជូហ្វានកំពុងតែប្រឹងសើចឡើងមិនព្រមឈប់ឈរបែបនេះយ៉ានហ្វូបានលួចគិតនៅក្នុងចិត្តខ្លួនឯងទាំងក្តីភិតភ័យថាបុគ្គលម្នាក់នេះពិតជាមានចរិតមិនខុសអីពីសត្វបិសាចឡើយបន្ទាប់មកទៀតជូហ្វានក៏បានសម្រួលអារម្មណ៍របស់គេឲ្យស្ងប់ត្រឡប់មកវិញរួចបានបញ្ជាប្រាប់ឲ្យយ៉ានហ្វូទៅយកប្រអប់ឆ្នោតអាថ៌កំបាំងនោះចេញមកចូលឯងប្រញាប់ទៅយកប្រអប់ឆ្នោតនោះមកឲ្យអញភ្លាមដើម្បីមកមើលថាតើនរណាដែលជាមនុស្សត្រូវមកទទួលរងគ្រោះថ្នាក់សំណាងអាក្រក់ជាបុគ្គលបន្ទាប់ព្រោះពេលនេះអញចង់ចាប់ផ្ដើមហ្គេមជុំថ្មីខ្លាំងណាស់ទៅហើយក្រឡេកមើលទៅកាន់អក្សរទាំងពីរតួដែលមានសរសេរនៅលើស្លាកឆ្នោតនោះភ្លាមជូហ្វានបានលេចនៅស្នាមញញឹមដ៏ត្រជាក់ស្រទន់ឡើងវាពិតជាបានប្រព្រឹត្តទៅដូចជាអ្វីដែលរូបអញបានរំពឹងទុកជាមុនពិតមែនវាគឺជាគន្លងផ្លូវតូចនៃខ្សែជីវិតចងគំនុំសត្រូវហើយមនុស្សជាជនរងគ្រោះបន្ទាប់គឺជារូបឯងនេះឯងស្ថិតនៅឯត្រង់ម្ខាងទៀតនៃចង្កេះលុះនៅពេលដែលបានមើលឃើញមានកំជ្រួយសញ្ញាពីរដើមបានផ្ទុះឡើងនៅលើអាកាសភ្លាមរាងកាយរបស់យូវ៉ាន់សានក៏ស្រាប់តែត្រូវកើតមានការញ័រទៅទ្រើកខ្លាំងរួចគេក៏បានប្រញាប់ងាកក្រោយបើកការរត់គេចខ្លួនទាំងក្តីភ័យខ្លាចខ្លាំងបំផុតយូវ៉ាន់សានបានប្រឹងរត់បណ្ដាលទាំងលួចជេរប្រមាថលីនសៀនហ្វុងនៅក្នុងចិត្តរបស់គេបណ្ដាលថាឯងជាបុគ្គលដែលមានសមត្ថភាពលបឿនរត់លឿនជាងគេបំផុតសោះនឹងចុះហេតុអីបានជាជូហ្វានអាចតាមរកឃើញខ្លួនឯងបានលឿនស្លេវដល់ថ្នាក់នឹងទៅវិញពិតជាមនុស្សកាកសំណល់មិនបានការអ្វីទាល់តែសោះមែនប្រសិនបើកាលពីមុននេះឯងអាចជួយរកវិធីរារាំងទប់ទល់វាទុកឲ្យបានប្រមាណថ្ងៃទៀតរូបអញប្រហែលជាអាចមានឱកាសរត់គេចខ្លួនរួចផុតបាត់ទៅហើយអាមនុស្សមិនបានការអើយទោះបីជារស់នៅក៏គ្មានប្រយោជន៍អ្វីហើយទោះជាស្លាប់ទៅក៏គ្មានបានការប្រយោជន៍ស្អីដែរពិតជាមនុស្សអត់ប្រយោជន៍មែនទែនប៉ុន្តែទោះជាយ៉ាងណាយូវ៉ាន់សាននៅតែមានសង្ឃឹមថាទ្វារខ្លោងទ្វារភ្លើងមិនឆ្ងាយពីនេះបើអញទៅដល់អញអាចឆ្លងកាត់ទ្វារឲ្យរត់រួចជូហ្វានប្រហែលទើបតែចាត់ការលីនសៀនហ្វុងវាប្រហែលមិនទាន់មានពេលតាមមកទេគិតដូច្នេះយូវ៉ាន់សានរត់ចេញពីព្រៃខ្លោងទ្វារភ្លើងសំខាន់សម្រាប់ជីវិតគាត់មិនឆ្ងាយទេយូវ៉ាន់សានរំភើបរត់យ៉ាងលឿនឆ្ពោះទៅកាន់ទ្វារអញដល់ហើយទីបំផុតបានគេចផុតពីកន្លែងបិសាចនេះតែភ្លាមនោះរូបរាងជូហ្វានក៏លេចចេញពីក្រោយដើមឈើក្បែរទ្វារធំហេតុអ្វីទើបតែមកដល់អញរងចាំឯងកន្លះថ្ងៃហើយយូវ៉ាន់សានកាំងដួលទៅលើដីក្នុងចិត្តពោពេញដោយការសង្ស័យបិសាចមិនក៏គេមកទីនេះបានមិនក៏គេដឹងមុនថាអញនឹងមកទីនេះជូហ្វានសើចខ្លាំងដើរចូលទៅចិត្តយូវ៉ាន់សានឃាតករដែលសម្លាប់ឈូឈីងឆឹងវ៉លោកម្ចាស់សូមទុកជីវិតខ្ញុំផងខ្ញុំគ្រាន់តែជាអ្នកស៊ីឈ្នួលការធ្វើបាបនាងគឺតាមបញ្ជារបស់លឹងវូឆាងនិងហាងភូឈីងធានខ្ញុំគ្រាន់តែធ្វើតាមបញ្ជាយូវ៉ាន់សានក្បាលដីសំពះលោកម្ចាស់បើចង់សងសឹកទៅរកពួកគេទៅខ្ញុំគ្រាន់តែជាកូនចៅសូមទុកជីវិតខ្ញុំផងសម្ដីយូវ៉ាន់សានធ្វើឲ្យគ្រប់គ្នាផ្លាស់ប្ដូរទឹកមុខត្រកូលទាំងពីរក៏ចាប់ផ្ដើមសង្ស័យគ្នាទៅវិញទៅមកឃើញដូច្នេះជូហ្វាននិយាយយ៉ាងត្រជាក់យ៉ាន់ហ្វូសើចចំអកកំពូលយុវជនជើងខ្លាំងពិតជារឿងកំ pl ែងសូម្បីតែពេលជួបភាពស្លាប់រស់ក៏នៅតែជាពួកកំសាជូវ៉ាន់មើលយូវ៉ាន់សានដោយកសែភ្នែកចម្លែកដូច្នេះការលួចព្រលឹងឈូឈីងឆឹងក៏ជាបញ្ជារបស់ពួកគេដែរយូវ៉ាន់សាននៅតែបន្តសំពះក្បាលដី Lion ពួកគេប្រាប់ខ្ញុំឲ្យធ្វើឲ្យនាងស្លាប់យ៉ាងវេទនាខ្ញុំគ្រាន់តែធ្វើតាមបញ្ជាភ្លាមនោះដូចជានឹកឃើញអ្វីមួយយូវ៉ាន់សានដកវត្ថុមួយពីក្នុងអាវហុចឲ្យជូហ្វានខ្ញុំនៅមានព្រលឹងនាងនៅទីនេះឥឡូវខ្ញុំជូនលោកវិញលោកម្ចាស់សូមទុកជីវិតខ្ញុំផងឃើញព្រលឹងឈូឈីងឆឹងភាពស្ដាយក្រោយនិងអាឡោះអាល័យបានភ្លឺឡើងក្នុងភ្នែកជូហ្វានរួចគាត់ក៏អោនក្បាលចុះនៅពេលគាត់ងើបឡើងក្រសែភ្នែកគាត់ក៏ប្រែជាត្រជាក់ខ្លាំងយូវ៉ាន់សានដឹងទេថាត្រូវប្រើពេលប៉ុន្មានដើម្បីឲ្យព្រលឹងចេញពីខ្លួនមុននឹងវាអស់ប្រយោជន៍យូវ៉ាន់សានមើលមុខគេដោយភ័យខ្លាចនិយាយមិនចេញជូហ្វានស្រែកថាឯងដឹងហើយមិនក៏នៅឲ្យរបស់នេះមកយើងឯងគិតថាព្រលឹងចេញពីខ្លួនវាឈឺចាប់បំផុតមែនទេពេលជូហ្វាននិយាយចប់មុខយូវ៉ាន់សានស្លេកស្លាំងព្រោះឯងមិនដែលឃើញវិធីសាស្ត្រយើងយូវ៉ាន់សានដួលរាងកាយគេដូចជាមានអ្នកគ្រប់គ្រងកម្រើកលេងរួចជូហ្វាននិយាយថាយូវ៉ាន់សានអារម្មណ៍ប្លែកមែនទេសកម្មភាពឯងត្រូវយើងគ្រប់គ្រងយើងដឹងច្បាស់ថាឯងនៅឯណាជូហ្វានដកដបមួយថ្ងៃនេះយើងនឹងប្រាប់ការពិតតាមពិតពួកឯងមិនបានត្រូវពឹសទេតែត្រូវសត្វល្អិតឈាមបិសាចដែលយើងដាក់ចូលខ្លួន